بسم الله الرحمن الرحيم الحمد لله الحمد لله بنعمته تتم الصالحات أشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله أرسله بالهدى ودين الحق ليظهره على الدين كله walau karihal kafirun amma ba'd mohon pemu Islam citi kurupraan assalamu alaikum warahmatullahi wabarakatuh. Alhamdulillah aku jahyang kepada Allah subhanahu wa ta'ala daka izin anunyan api Allah subhanahu wa ta'ala kaini insyaallah ta'ala នឹងការរៀបចំរបស់ម្ចាស់កម្មវិធីបានឲ្យខ្ញុំបកស្រាយពាក់ព័ន្ធទៅនឹងហុគមអហកម្មអ៊ីស្ទិនជានិងអាដាបអាដាបរបស់វាអ៊ីស្ទិនជាបានន័យថាគឺជាការសម្អាតណាយីសដែលចេញអំពីផ្លូវមុខឬក៏ផ្លូវក្រោយរបស់មនុស្សយើងជាមួយនឹងសិលធម៌របស់វាផងដែរដូច្នេះបងប្អូនពុំមួយឥស្លាមជាទីស្រឡាញ់ យើងនឹងហៅថាការសម្អាតរាងកាយរបស់យើងទាំងអស់គ្នាក្រៅអំពីយើងបានបញ្ចេញនាយីសក៏យើងបានបំពេញនៅកោដរហាយ៉ាត់របស់យើងគឺនៅក្នុងច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងបានកំណត់នៅរបៀបរបបដើម្បីលាងសម្អាត របៀបរបបដើម្បីលាងសម្អាតនៃប្រការដែលប្រឡាក់នៅលើខ្លួនរបស់យើងពីព្រោះអ្វីដែលបានចេញពីខ្លួនរបស់យើងបត់ត្រាចេញដោយបត់ជើងធំឬដោយបត់ជើងតូចនោះគេឲ្យឈ្មោះថានាយីសគេឲ្យឈ្មោះថានាយីសពេលណានាយីសគឺយើងមិនអាចដោយមិនបានលាងសម្អាតឲ្យបានត្រឹមត្រូវ ហើយយើងទៅសូឡាតសមាហ្យានទោះបីសម្យ៉ាងនោះជាហ្វឺឌូឬក៏ជាស៊ុណាត់មិនសះឡើយតោះតែយើងសម្អាតជាមុនចឹងហើយបានប្រធានបទរបស់យើងថ្ងៃនេះគឺលើកឡើងអំពីហុកមអ៊ីស្ទិនជាអ៊ីស្ទិនជានៅក្នុងកុំសារ៉ាបានន័យថាអ៊ីសាឡាទូគុលលីស័យម៉ាយ៉ុខអ៊ីសាឡាទូគុលលីម៉ាយ៉ុខរូជូមីនស៊ាប៊ីឡៃន អៃអលគូបុលវតទូបុរបិលម៉ៃអាវិលហៃជារតីវណាហ្វីហ៊ីម៉ាក្នុងគិតាបអលមូគនីលីបនុគូដាម៉ាជុសទី1លេខ205មានន័យថាអ៊ីស្ទិនជានៅក្នុងកុំសារ៉ាគឺបំបត្តិការលាងបំបត្តិរាល់អ្វីដែលបានចេញអំពីទាំងពីរផ្លូវ បានជាញអំពីផ្លូវមុខនិងផ្លូវក្រោយផ្លូវមុខបត់ជើងតូចផ្លូវក្រោយគឺបត់ជើងធំជាងអ្វីដែលចេញមកតាមរយៈផ្លូវទាំងពីរហ្នឹងនោះឯងយើងត្រូវលាងបំបត្តិនោះគេឲ្យឈ្មោះថាអ៊ីស្ទិនជាហើយតាអ៊ីស្ទិនជាហ្នឹងគឺជាមួយនឹងទឹកឬជាមួយនឹងវត្ថុអ្វីផ្សេងដូចជាដុំថ្មជាដើមនេះគឺហ៊ូកុម ชะรอบ้านกำหนดครุบรูปเนี่ยมุสลิมครุบรูปเนี่ยอิสลามត្រូវតែធ្វើដូច្នោះការលាងសម្អាតបន្ទាប់ពីបញ្ចេញនាយីសទាំងពីរផ្លូវទាំងផ្លូវមុខនិងផ្លូវក្រោយបត់ជើងទុយឬក៏បត់ជើងធំយើងទៅតាមហើយហុកកុំរបស់វាបើយើងមើលតាមច្បាប់នៃហុកកុំគឺវ៉ាយ៉ាប់ហុកមុលអ៊ីស្ទិនជាហុកកុំ ការលាងសម្អាតគឺហុកកុំរបស់វាគឺវ៉ាយ៉ាប់ដែលមិនអាចបោះបង់បានឡើយត្រូវតែធ្វើពោះប្រការដែលវ៉ាយ៉ាប់ពេលណាយើងបោះបង់អត់លាងសម្អាតបាត់ជើងតូចក្តីបាត់ជើងធំក្តីនោះឯងគឺឌូសាបាបកម្មចំពោះគ្រប់រូបអ្នកមូស្លីមប្រសិនបើបោះបង់ជាងហុកកុំវាវ៉ាជីបយោងទៅតាមតាលប្រសាសរវ៉ាអាប៊ូដាវូដអានអៃសា
radhiyallahu anha anna Rasulullah sallallahu alaihi wasallam qala idza dhahaba ahadukum ila al-gha'ib falyadhhab ma'ahu bi thalathati ahjarin jastatayyibu bihin fa innaha tujzi'u anhu. Hadis hasan dan nomor Imam Abi Daud Sahihul Bani rahimahullahu taala bin Naitha dan nomor Imam Abi Daud Abi Siti Aisyah radhiyallahu anha perempuan Nabi sallallahu alaihi wasallam niang pan pratha Rasulullah sallallahu alaihi wasallam ban mi prasatha no pe na pu neak ban thwe damna tau kon lai bot chueng ban ni ha jeung ba san samai jeung to chuong bongkun samai mun doy man mien bongkun chea leak keu tau kon lai phnom prei rue ko kien kon lai na muoy dai bat bang ampi manuh luech nei na pi tha ro pe na ai cheing to kon lai dai bot dai bot ơ bot chueng chou neak yok tau chea muoy nau dom thmo bai dom da bai som aat chea muoy nang vie nou ai keu kup kwat hai samrap neak kup kwat hai tram trau hai samrap neak dai thua ruchnoh mien nei tha hukum istinja keu aat ban pi prakar ti muoy yeung som aat da tik a nang keu mon mien sak som sai avai ti te ti pi keu yeung aat som aat leang doy dom thmo ban hai ha nang dom thmo toj toj đại dương mọ tốt sầm an nó còn lại đại dương bên trên là gì luôn nước thì nó có u lá mạ màn phải chịu bỏ thả ta tức hai năng độc mọ nằm mũi na để áp đoạt chuyện chân u lá mạ ba mình chịu bỏ thả để áp đoạt là o bọc hót nó phê đại dương bọn trường thủng cứ dương chạm phần đa âm năng độc mọ trai mọc dương liền tự bản thân tiết nút cứ afdal afdal chỉ tiếp bản phận, yeah, được chưa? Ai bây dương thằng hạ ở rồi viên tức năng đồng mò cứ tức afdal được chưa này? Phần afdal lược nút tiết cứ đồng mò hái bình trà câu đồng mò hái nút hái chỉ mỗi trai mọc bản dương trà tức anh cứ vẫn lược vì lo chiến trà tức là đánh tự tiện phần tai rồi viên tức năng đồng mò cứ tức afdal chiến, yeah, được chưa? Các sự mạng bao nhiêu cứ được chưa? Chẳng giờ bây giờ thì gì nấy ông pi đầu sầm mai đại dương đã được việc sạch sầm mai đại nó nằm bòn đại khoát tức cứ hukom Islam mình bật lâu chụp buộc nè Islam lấy bây giờ mình miền tức cứ những ai á chụp đồ đòi đồng thùng bỏ bán hai nắng vật thuộc xuyên xuyên tiền đẹp nhưng mình bỏ sai phạm đầu khẳng cầu chân ca sầm áp đại dương bàn lưới thà ca sầm áp bistikhdami bil ma'i awil hajarati ha ab hajar គឺ ការ សម្អាត ជាមួយ នឹង ទឹក ឬ ក៏ ជាមួយ នឹង ដុំ ថ្ម យ៉ា យោង ទៅ តាម ហាឌីស របស់ ឆៃខាន បានិ ថា អ៊ីម៉ាម បូខារី និង អ៊ីម៉ាម មូស្លីម អំពី អានាស បិន ម៉ាលិក រ៉ាឌីយ៉ាឡោះ អាន់ហ៊ូ គាត់ បាន ប្រាប់ ថា កាន រ៉ាស៊ូលុល្លាហ សល្លាឡោះ អាឡៃហ៊ី វ៉ាសាល់ឡាំ យ៉ាត់ឃុល ខលា أو يدخل خلاء فأحمل أنا وغلام إداوة من ماء وعنزة هي عصا البخاري ومسلم حديث ما من جاء برتها أم في أنس قبرتها رسول الله صلى الله عليه وسلم تبلا قد بان قد جو تكن ممكن دمي بمن حاجة بقاط دعي بات جيل ثم cứ Rasulullah bàn ơi hà bàn nuông nhóm chỉ mùi nâng mình mà nè tiết cứ thùng tức mùi đà mây tấu ơi Rasulullah sallallahu alaihi wa sallam hai càng nó chỉ mùi nâng miên ôm chỉ mùi nâng hà thà tức chỉ mùi nâng và sinh nha đặng sinh nha sinh qua cần lại một số máy nút hạt kia một côn có đôi chia nấu viên có đôi chia bàn cần lại prey bật bằng mình đôi miền một côn đôi chia dương thua chỉ muốn pc móng nên sập ngay đi tỷ
ចំណុចទី2គឺការសម្អាតជាមួយនឹងដុំថ្មជាមួយនឹងដុំថ្មហើយការសម្អាតជាមួយដុំថ្មហើយនឹងវត្ថុផ្សេងផ្សេងអ្វីដែលអាចសម្អាតបានដូចជាក្រដាស់ឬក៏ក្រដាស់ហ្នឹងគឺត្រូវជៀសវាងដែលមានសរសេរនៅលើវាដោយឡែកគឺសរសេរអំពីហាឌីសឬក៏សរសេរអំពីអាយ៉ាអល់កុរអានគឺក្រដាស់ហ្នឹងបើនិយាយថាបើសម័យយើងនេះគេហៅថាក្រដាស់អនាម័យគឺអាចបញ្ជ្រះនឹងវាបានឬក៏ឈើឬក៏កណាត់ហើយសំខែបើផ្លៃថាមិនថាថ្មមិនថាក្រដាស់មិនថាកណាត់មិនថាឈើឲ្យតែអាចបញ្ជ្រះនៅជាស្នូបានគឺហុកកុំវាសះដែលយើងធ្វើដូច្នោះរូបកពីប្រភេទនេះអាចបញ្ជ្រះនៅជាបានដោយហៅថាសម្ពរណាត្រឹមត្រូវនៅក្នុងនៃច្បាប់សាសនាពីព្រោះយើងបានឮហាឌីសដែលនាំមកអ៊ីម៉ាមអប៊ីដោតដែលជាទីអាចារ្យប្រាប់ថារ៉ាស៊ូលឡោះសាឡាំបានប្រាប់ថាអ្នកណាទៅពេលដែលពួកអ្នកទៅជួបទៅបង្គន់ជួយយកទៅជាមួយនៅ3ដុំនៃដុំថ្មដើម្បីសម្អាតនឹងវានេះរ៉ាស៊ូលឡោះនិយាយប្រាប់បញ្ជាក់ច្បាស់ដោយឡែកអំពីនៃការសម្អាតរបស់ឯងហើយមិនស្លាប់បន្តគឺចំនួនដែលយើងសម្អាតអំពីដុំថ្មនោះកូនដុំថ្មឬក៏ឈើដុំថ្មបើដុំថ្មគឺរ៉ាស៊ូលឡោះសាឡាំបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសដោយនាំមកអ៊ីម៉ាមមូស្លីមអំពីសាលម៉ាន់អល់ហ្វារីស៊ីគឺឲ្យយើង3ដុំថ្ម3ដុំថ្មនោះគឺអាចបាន3ដុំទើបបានចាត់ទុកថាជ្រះរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាំបានបង្រៀនណារាល់អ្វីគ្រប់យ៉ាងទាំងអស់គឺធ្វើដោយពេញលក្ខណៈដោយធ្វើពេញលក្ខណៈដូចនេះសាល់ម៉ាន់ហ្វារីស៊ីគាត់បាននិយាយថាលកតណាហាណាអានណាស្តុកប៊ីលលគីបឡាលីហ្គោអេតិនអោបោលិនគឺលោកបានហាមឃាត់ពួកយើងបាទនេះរ៉ាស៊ូលឡោះមិនឲ្យនៅពេលដែលយើងបត់ជើងតូចឬក៏បត់ជើងធំតម្រង់មុខទៅគីបឡាទេតម្រង់មុខទៅគីបឡាហើយនឹងការសម្អាតអ៊ីស្ទីនជាណាយីសដោយដៃខាងស្ដាប់គឺរ៉ាស៊ូលឡោះហាមអត់ឲ្យយើងលាងណាយីសប្រើទឹកឬក៏ប្រើដុំថ្មយកដៃខាងស្ដាប់ជូតទេគឺនឹងនេះការបម្រើអំពីណាប៊ីសុលឡោះអាលីវ៉ាសាឡាំហើយឲ្យយើងអ៊ីស្ទីនជាហ្នឹងនឹងយ៉ាងតិចគឺ3ដុំនៃដុំថ្ម3ដុំណា3ដុំយ៉ាងតិចចាប់ដើម3ដុំហើយបើអត់ឃើញថាស្រះជ្រះស្អាតទេគឺទៅ4 5អីតាមរឿងទៅណាហើយប្រសូលបានហាមទៀតការអ៊ីស្ទីនជាហ្នឹងការសម្អាតដោយវត្ថុផ្សេងពីទឹកហ្នឹងគឺគេមកហាមមិនអោយហៅថាអាចសັດมันអាចសັດក្រៀមអាចគោអាចមន់អាចផ្សេងផ្សេងដែលក្រៀមយកទៅសម្អាតហ្នឹងគឺអត់បានទេឬក៏ឆ្អឹងក៏អត់បានដែរនឹងតែហាមដូចជាប្រើអាចបានគឺក្តារឈើឬមួយក៏កណាត់និងវត្ថុផ្សេងពីអាចសັດដែលរឹងឬក៏ឆ្អឹងអីក៏អត់បានដែរគឺហាមមិនអោយយកទៅសម្អាតឡើយយ៉ានេះគឺអ្វីដែលជាបម្រាមរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងយើងឈានមកដល់ចំណុចទី2ដែលខ្ញុំនឹងប្រាប់នៅពេលព្រឹកនេះថ្ងៃនេះគឺអាដាបសុជីវធម៌ឬជាសីលធម៌នៅពេលដែលយើងបត់ជើងតូចហើយនឹងការសម្អាតរបស់វាចឹងនៅក្នុងទីនោះការបត់ជើងតូចនិងការសម្អាតគឺមានអាដាបមានសីលធម៌របស់វាជាលក្ខណៈសង្ខេបអ៊ីនសាអល់ឡោះចឹងអាចសីលធម៌នៅពេលដែលយើងចង់ទៅកន្លែងបត់ជើងគឺទី1ឲ្យយើងមានហាឌីសរាយការណ៍មកអំពីមានអំពីទិរមីឌីថាឲ្យទី1ឲ្យយើងតស្មីឲ្យយើងសូមប៊ីស្មិលឡាហ៍នៅពេលដែលយើងចូល
tấu chiên chương chô tấu cả lại bọt chương nó cứ ở dưỡng sốt bismillah rồi có ishtiada rồi có sốt a'udhu billah dùng tam hadith Ali bin Abi Talib radhiyallahu anhu anna Rasulullah sallallahu alaihi wasallam qaal sitru ma bain a'yunin jin wal aurati bani adam idza dakhala ahadukum khala ay yaqula bismillah. Nabi sallam tha ka bat bang rovien phneik tampi jin aurat robas puok ke puok bani adam aurat robas manuh ka chi kon chao Nabi Adam គឺនៅពេលដែលគេចូលទៅក្នុងបង្គន់គឺត្រូវវិសុទ្ធប៊ីស្មិលឡាណាពេលចូលទៅកន្លែងបាត់ជើងនោះគឺត្រូវសូត្រប៊ីស្មិលឡាហើយមានហាឌីសមួយទៀតដែលនាំមកឆេខានអ៊ីម៉ាំប៊ូខារីនិងអ៊ីម៉ាំម៉ូស្លីមអំពីសុជីវធម៌សីលធម៌ក្នុងការបាត់មុនអំពីចាប់ដើមនៃការបាត់ជើងនោះគឺនៅពេលចូលបង្គន់នោះគឺហាឌីសដែលអំពីអានាស៊ីប៊ីនម៉ាលិករ៉ាឌីយ៉ាឡោះអានហូកានរ៉ាស៊ូលឡោះសល្លោះអាឡៃវ៉ាសឡាំអ៊ីដាដាខលខលាقال اللهم إني أعوذ بك من الخبث من الخبث من الخبث الخبث أحد قراءة من الخبث والخبائث نه الحديث ما مقرأ إمام بخاري نعم إمام مسلم حديث إمام بخاري إمام مسلم أبي أنس بن مالك رسول الله صلى الله عليه وسلم بين لوك جل تبكون كل لوك من سود استعاذة سام كبان في الله جمع هذا ការសូត្រនឹងបើសូត្របិស្មិលឡាហ៍យកតាមហាឌីសសៃណាអាលីដែលនាំមកប្រាប់ឬក៏យកសូត្រអ៊ីស្ទីអាដះការសុំកម្បាំងអំពីសៃតនដែរអល់ឡោះម៉ាអ៊ីននីអាអ៊ូឌូប៊ីកាមីនអលខូប៊ូស៊ីវ៉លខបៃសណាអានឹងហាឌីសនេះនៅគិរអាខ្លះមីនអលខូប៊ូស៊ីវ៉លខបៃសយ៉ាអញ្ចឹងការសូត្រដូអានេះគឺដែលរ៉ាស៊ូលឡោះសល្លោះអាលីវ៉ាសាឡាំបានប្រោយឲ្យសូត្រមកពេលដែរជួបគាត់នេះគឺជាសិលធម៌ទី1ត្រូវសូត្រ complex សូត្រទួយ៉ាទី1អាដាប់ទី1ទី2កុំយកជាប់ទៅជាមួយនៅក្តាស់ឬក៏អ្វីដែលមានសរសេរឈ្មោះអល់ឡោះដូចជាចិញ្ចៀនឬក៏កងដៃសម្រាប់ស្ត្រីឬផ្សេងផ្សេងទៀតចិញ្ចៀនកងដៃដែលមានសរសេរក្តាស់អីជាប់ក្នុងកប៉ៅដែលស៊ីគ្រូឡោះឈ្មោះអល់ឡោះតាអាឡាគឺកុំឲ្យយកចូលកុំឲ្យយកចូលilla inda darura លោកថាតើកាចាំបាច់មនុស្សច្រើនទុកដោះទុកទុកយកបាត់អីទៅអាហ្នឹងវាការដរុរោះបែបហ្នឹងអេកងដៃជីជីនរបស់យើងអាចយកចូលទៅបាត់ inda darura យ៉ាខ្លាចបាត់ហើយលួចប៉ុន្តែយើងត្រូវរក្សាការចូលហ្នឹងកុំឲ្យធ្លាក់ទៅក្នុងបង្គន់ធ្លាក់ទៅក្នុងកន្លែងដែលបាត់ជើងហ្នឹងកុំឲ្យការពារស្អាតដែលនាំចូលទៅហ្នឹងនៅក្នុងកប៉ៅយើងក្នុងដៃរបស់យើងកុំឲ្យធ្លាក់ចូលទៅក្នុងកន្លែងបាត់ជើងអាហ្នឹងត្រូវការពារអញ្ចឹងសម្រាប់ដរុរោះចាំបាច់នៅកន្លែងប្រជុំជនដែលប្រគុនសាធារណៈយើងមិនអាចដោះទុកបាននៅខាងក្រៅតែបើថាយើងមានមិត្តភ័ក្តិអាចដោះគេកាន់បានជួយកាន់យើងនៅខាងក្រៅគឺល្អសម្រាប់យើងដែលយើងការពារមិនឲ្យយកទីគ្រូឡោះឈ្មោះអល់ឡោះតាឡាចូលទៅក្នុងមង្គុនណាប៉ុន្តែបើម្នាក់ឯងយើងមាននៃលកាដែលមានឆ្លាក់ឈ្មោះឈ្មោះអល់ឡោះតាឡាឬក៏សរសេរកាលីម៉ាសផ្សេងផ្សេងជានរបស់យើងអីជឿហ្នឹងបើហើយយើងមានដៃគូមិត្តភក្តិរបស់យើងចាំខាងក្រៅយើងអាចដោះផ្ញើជាមួយគេហើយយើងចូលទៅប៉ុន្តែបើយើងម្នាក់ឯងសម្រាប់ការងារចាំបាច់ដែលមិនអាចទុកបានគឺពួកកុំវាដើម្បីតរុរោះហ្នឹងគឺអនុញ្ញាតយ៉ាអនុញ្ញាតទៅពេលដែរអាចតរុរោះប៉ុន្តែបើសិនណានៅផ្ទះរបស់យើងអីរបស់យើងកុំឲ្យមានជាប់កន្លែងដែលស្លាមាត់ហើយមិនអាចយកចូលធ្វើជាមួយឡើយនៅឈ្មោះរបស់អល់ឡោះតាឡានៅពេលដែលយើងចូលទៅក្នុងមង្គលនេះស្គាល់សិលធម៌ទី2ទី3គឺយើងចូលបង្គន់គឺត្រូវចូលនឹងជើងខាងច្បាស់ទៅយើងឈានចូលនឹងចូលខាងឆ្វេងយ៉ាទៅពេលដែលយើងបោះជើងចូលទៅក្នុងបង្គន់កន្លែងបត់ជើងតូចបត់ជើងធំរបស់យើងហ្នឹងគឺត្រូវតែចូលនឹងជើងខាងឆ្វេងចេញដោយជើងខាងច្បាស់យ៉ានេះជាសិលធម៌ទី4គឺហាមមិនអោយយើងបញ្ឈរមុខទៅគីបឡាត់ឡើយណាទៅក្នុងទៅគីបឡាត់ឬក៏បែរខ្នងទៅគីបឡាត់បានហើយបែរខ្នងទៅទិសបហានរបស់យើងអាស៊ីជានោះនៅយើងអាស៊ីនេះនេះគឺយើងមិនអាចបែរមុខទៅលិចបែរមុខទៅលិចគឺមិនអាចបែរមុខទៅលិចឬបែរខ្នងទៅលិចបានហើយបែរទៅគីបឡាត់ណាបែរទៅគីបឡាត់ទេដោយមានហាឌីសរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ប្រាប់ហាឌីសអប៊ីអាយូបអ៊ល់អាន់សូរី
radhiyallahu anhu kan ba mujia prab tha ida ataitumul ghaid fala tastaqbilul qiblata wala tastadbiruha walakin syarriku aw gharibu no pe dai pu ne tau kon lai bat cheung kom lai pu ne pachom bai mok to ro qiblat rue ko bai knong to qiblat ko panta chu ne bai cheung tau tu khang ka rue tu khang laich cheung nabi sallallahu alaihi wasallam je no tu no tu dai madinah ពូនៅក្នុងទិសខាងកើតទិសឥឡូវមិនមែនជាទិសដែលត្រូវតម្រង់ទៅពីប្រាទេប៉ុន្តែសម្រាប់យើងគឺយើងយកទិសថាទិសខាងលិចបែរក្នុងទៅទិសខាងលិចឬក៏ទិសខាងកើតមកជាទិសពីប្រាទចឹងកុំឲ្យយើងជិះវាក៏ប៉ុន្តែចំណុចនេះគឺចង់បញ្ជាក់ថាបើសិនបាត់ជើងនៅវាលនៅវាលខ្សាច់ឬក៏វាលដែលមិនមានអីបាំងក៏ប៉ុន្តែឧឡាម៉ាបានយកតាមហាឌីសដែលនាំមកអំពីអាប់ឌុលឡាហ៊ីប៊ីនអ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហូថាគាត់បានឃើញរ៉ាសូលុលឡោះអាឡៃវ៉ាសាឡាំគឺបែរមុខទៅទៅទិសខាងលិចអើបន្តបែរមុខទៅទីម្ល៉េះចឹងឧឡាម៉ាអ៊ីស្ទីដ្រាលប៊ីហាដលហាឌីថានេះគឺអនុញ្ញាតនៅក្នុងបុញ្ញានៅក្នុងបន្ទប់បង្គន់ឬអាទិះយើងបង្គន់របស់យើងបិទជិតហើយដាក់ចានបែរទៅទិសខាងលិចអានឹងគឺអត់បញ្ហាអ្វីទេប្រសិនបើនៅក្នុងនៅក្នុងបង្គន់ដែលសាងសង់មានបាំងជិតត្រឹមត្រូវណាបានចិត្តតម្រូវដែលសុលសុលសំហាមនេះគឺសម្រាប់យើងនៅកណ្ដាលវាលណាកណ្ដាលវាលនៅវាលដែលម្នាក់ឯងស្ងាត់មិនថាមុខគេទេគឺកន្លែងដែលដែលវាលចេញពីគេនេះទី4ទី5ទី5សិលធម៌ទី5នៅពេលដែលយើងបត់ជើងតូចបត់ជើងធំនេះគឺអត់ឲ្យយើងនិយាយដាច់ខាតកុំឲ្យនិយាយឆ្លើយតបឆ្លើយឆ្លងគ្នាអ៊ីឡាឌារូដារូរ៉ាលោកតាតាកាច់ចាំបាច់មែនតើតែម្ដងដែលមិនអាចក៏ត្រូវតែឆ្លើយប៉ុន្តែបើដូច្នោះនោះគឺมันអាចបត់ជើងផងប្រាយគ្នានិយាយគ្នាណាអើបាក់ទៀតដែរនៅហាសម័យមុនជាបរមរាគឺទៅបត់ជើងនៅខាងវាលនៅវាលដើរទៅទៅភូមិភូមិអីចឹងតែសម័យមុនយើងមកគ្រប់ឃើញហើយកូនដែរកូនសិស្សយ៉ាប៉ុន្តែទោះបីថាយ៉ាងណាក៏ដោយបត់ជើងនៅមកគុណក៏ដោយនៅក្នុងផ្ទះក៏ដោយគឺយើងមិនអាចឆ្លើយឆ្លងអ្នកខាងក្រៅទេគឺមិនអោយនិយាយទេលោកប្រាប់តែមានការចាំបាច់បំផុតទៅបានយើងតានិយាយយើងតាហើយសុំបីតានិយាយអត់បានហើយសុំបីគេឲ្យសាឡាមក៏យើងមិនអាចឆ្លើយដែរហើយនាំមកអ៊ីម៉ាមមូស្លីមរវ៉ាមូស្លីមអានិបនីអ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូម៉ាអានរ៉ាជូលានមរ៉ាអលវ៉ារ៉ាស៊ូលសល្លឡោះអាឡៃវ៉ាសឡាមយ៉ាប៊ូលហ្វាសាឡាមាហ្វាឡាមយ៉ារុតអាឡៃហាឌីសមូស្លីមអំពីអ៊ីបនុអ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូម៉ាបិទប្រកាសថាមានបរិសម្នាក់បានដើរកាត់ណាប៊ីបានដើរឆ្លងកាត់ហើយគណៈពេលនោះរ៉ាស៊ូលឡោះសល្លឡោះអាឡៃវ៉ាសឡាមក៏ប៉ុន្តែបាត់ជាតូចហើយគាត់ក៏បានឲ្យសាឡាមទៅណាប៊ីគឺណាប៊ីគាត់អត់ទទួលទេអត់ទទួលសាឡាមរបស់សាហាបាត់នោះទេចឹងបានន័យថាទោះបីឲ្យសាឡាមក៏មិនអាចទទួលហើយក៏មិនអាចនិយាយសំពាក់សំលេងឆ្លើយឆ្លងជាមួយគ្នាដែរនៅពេលដែលយើងបាត់ជើងបាត់ជើងទុយឬក៏បាត់ជើងធំទី6ទី6គឺអំពីសិលធម៌ដែលនៅក្នុងសុជីវធម៌សិលធម៌បទជាតបទធំគឺมันឲ្យយើងប៉ះគេខ្មាស់របស់យើងប្រដាប់ភេទរបស់យើងនឹងដៃខាងស្ដាំទេយ៉ាឲ្យយើងកាន់ទឹកផ្ដិលដៃខាងស្ដាំហើយលាងក្រុមអាចនៅដៃខាងឆ្វេងគឺនៅក្នុងនោះសុនណាហ៍រ៉ាស៊ូលឡោះគាត់ហាមមិនឲ្យយើងប៉ះនៅដៃខាងស្ដាំទេយោងតាមហាឌីសសហីអំពីអ៊ីម៉ាមប៊ូខារីនិងអ៊ីម៉ាមមូស្លីមអំពីអ៊ាប៊ីកតាដាradiyallahu anhu rasulullah sallallahu alaihi wasallam qala idza bala ahadukum fala ya'khudna lakarahu bi yaminihi wala yastanji bi yaminihi wala yatanaffas fil ina'i hadith bukhari nang imam muslim mien nei tha no pel pu neak ban bat chieng toich kom lai pu neak eh pas kan braphet robos neak nang dai khang sdam hai kom neak dai liem nang dai khang sdam hai kom dok dang ham no pel neak phak tik ដំហើមនៅក្នុងចានក្នុងកែវរបស់អ្នកនៅពេលអ្នកទឹកនេះជាបំរាមរបស់នប៊ីសុលឡោះអាលីវ៉ាសឡាំទី7នៅក្នុងកិលសិលធម៌ដែរគឺនៅពេលដែលកដរហាយ៉ាត់បាត់ជើងទៅបាត់ជើងធំគឺត្រូវជិះវៀនបាត់ជើងនៅកន្លែងផ្លូវរបស់គេដែរផ្លូវរបស់គេដែរផ្លូវគេដែរយើងទៅបាត់ជើងនៅផ្លូវកន្លែងគេដែរប្រជុំជួនទីអង្គុយគេច្រកលុបនៅក្រោមដើមឈើយើងតបជើងទួយបាត់ជើងធំក៏ដើមឈើហ្នឹងគឺហុកកុំហាមនេះជាសិលធម៌សិលធម៌មិនឲ្យយើងទៅបាត់ជើងទួយបាត់ជើងធំនៅកន្លែងដែលគេ
យកផលប្រយោជន៍ទេដូចជាក្រោមមនុស្សដូចជានៅផ្លូវដើរដូចជានៅកន្លែងគេអង្គុយលេងយើងទៅបាត់ជើងបើនោះគឺក្នុងក្នុងសាសនាទៅបាត់អាគាត់នោះជាការលក្ខណៈដែលរបស់សាឡាមរដ្ឋាអ៊ីតតគុលលានជួនអ្នកជីវៀងអំពីការគេលក្ខណៈពេលអ្នកណាត់យ៉ាងម៉េចគឺអ្នកដែលដែលបញ្ចេញដែលបញ្ចេញបំណងរបស់អ្នកបានបាត់ជើងទៅបាត់ជើងធំនៅផ្លូវរបស់មនុស្សឬក៏នៅមនុស្សរបស់មនុស្សដែរគេ ចុះដែរគេយកផលប្រយោជន៍ពីវានេះទី7សង្ខេបទី8គឺដែលនៅពេលដែលយើងក៏ដោះហើយយើងបត់ជើងទៅបត់ធំមកពីនេះសិលធម៌របស់វាគឺយើងត្រូវកុំបត់នៅកន្លែងទឹកដែលនឹងទឹកដែលអហោទឹកកន្លប់ណាទឹកមកកន្លប់ឬក៏ទឹកដែលធំដែរណាមួយម៉ែ២ម៉ែចឹងទៅប៉ុន្តែទឹកនឹងទឹកដែលមិនហូរទេទឹកអត់ហូរទៅណាទេយើងត្រូវបត់ជើងក្នុងនឹង ពីព្រោះកន្លែងនោះត្រូវការផលប្រយោជន៍ការសັດពាហនៈផ្សេងៗត្រូវការទៅផឹកវាត្រូវការប្រើប្រាស់វាមនុស្សម្នាអីចឹងយើងត្រូវបត់ជើងគឺនៅក្នុងនោះជាសុជីវធម៌នៅក្នុងសាសនាអ៊ីស្លាមគឺមិនអោយយើងត្រូវបត់ជើងឡើយនោះទេណាកន្លែងទឹកដែលមិនហូរពីព្រោះរ៉ាសូលឡោះបានហាមយ៉ារ៉ាសូលឡោះបានហាមអំពីហាឌីសដ៏នាំរិះសុហៃម៉ាមូស្លីមអំពីជាបិរ៉ាឌីយ៉ាឡោះអានហ៊ូរ៉ាសូលឡោះបានអាននហ៊ូណាហាអៃយូបាឡាហ
bắt chướng nấu nong tức đá mình hồ mình cầm ra a rocket ai hồ mà sao alladhi la yataharrak wa la yajri គឺ ទឹក ដែល មិន កម្រើក ហើយ ទឹក ដែល មិន ហូរ នេះ គឺ ដែល អ្វី ដែល ហាម ឃាត់ របស់ នាប៊ី សល្លោះ អាឡៃហ៊ី វ៉ាសាឡាម ដែល យើង អរ គ្នា ត្រូវ តែ ជិះ វាង អញ្ចឹង បាន ថា សុជីវ ធម៌ ម៉ាសាអល់ឡោះ តាអាឡា នៅ ក្នុង សាសនា អ៊ីស្លាម របស់ យើង គឺ ល្អ ពិសេស ណាស់ ជិះ វាង ការ ប៉ះ ពាល់ ផល ប្រយោជន៍ ដល់ អ្នក ដទៃ ជិះ វាង ការ ធ្វើ នាំ ឲ្យ មាន បញ្ហា អ្នក ដទៃ គឺ អ៊ីស្លាម បាន ប្រើ គ្រប់ បែប យ៉ាង បាន ហាម ប្រើ ឲ្យ ធ្វើ ជាមួយ នឹង ហាម នៅ រាល់ ការ ប៉ះ ពាល់ ដល់ អ្នក ដទៃ យ៉ាង ទី 9 គឺ នៅ ក្នុង សាសនា ឥស្លាម បាន ឲ្យ មាន ជីវ ធម៌ ការ សូ អកា បាត់ ដៃ បាត់ ជើង ដែរ គឺ នៅ ពេល ដែល ចេញ ពី បង្គន់ គឺ ទៅ សូត Gufronic គឺ ទូអើ ចេញ ពី បង្គន់ ដែល សូត សូត ថា Gufronic Gufronic ហ្នឹង នាំ មក ដោយ ម៉ាំ ទីរមីឌី ហាឌី អាយ៉ា រ៉ាឌីអល់ឡោះ អាន់ហា គាត់ ថា រ៉ាស៊ូលឡោះ សល្លោះ អាឡៃហ៊ី វ៉ាសាឡាម នៅ ពេល ដែល គាត់ ចេញ ពី បង្គន់ គឺ គាត់ សូត Gufronic ណា ហាឌី សុហីះ នៅ ក្នុង គីតាប ឥមាម អត-ទីរមីឌី យ៉ា នៅ គitab Imam At-Tirmidhi ហើយ នៅ ជួប សុជីវ ធម៌ មួយ ទៀត នៅ ពេល ដែល យើង បន្ទាប់ ពី យើង បើ ចេញ ពី បង្គន់ បន្ទាប់ ពី យើង សូត ទូអា ហើយ នោះ គឺ សុន្នះ រ៉ាស៊ូលឡោះ សល្លោះ អាឡៃហ៊ី វ៉ាសាឡាម លោក ប្រៅ យើង លាង ដៃ ណា ឲ្យ យើង លាង ដៃ ទាំង ពីរ ឲ្យ ស្អាត បើ យើង សម័យ យើង មាន សាប៊ូ លាង ដៃ នឹង សាប៊ូ ក្រោយ អំពី ចេញ ពី បង្គន់ នៅ ទី 10 ឲ្យ យើង លាង ដៃ បន្ទាប់ ពី ដែល យើង ចេញ ពី បង្គន់ លាង ដៃ ឲ្យ ស្អាត យ៉ា Rasulullah Rasulullah sallallahu alaihi wasallam hadis nomor dari Abu Daud dan Abi Abi Hurairah kata Rasulullah sallam lepas lepas kat bat jeung tuj bat jeung thum ke wi tuk ឲ្យ kuat eh chmuoy nung chmuoy nung nung thung wi mo ឲ្យ kuat hai kuat kuat pi kuat bat ruy roal kuat ban liang dai liang jeung hai ban ke yok tuk pai ឲ្យ thuk dom seing tiet dambei sok aat dambei kuat yok tuk semayang nih keu ke sajiwa thoa ko chi sa thoa robas sasna Islam នៅ បោះ គុំ អ៊ីស្លាម បាន មកលៀន ដល់ សិស្ស អ៊ីស្លាម ឲ្យ ធ្វើ មាន សិលធម៌ សុជីវ ធម៌ គឺ 10 ប្រការ នេះ ដូច្នេះ សង្ឃឹម ថា បង អូន ពួក មួយ អ៊ីស្លាម របស់ យើង អស់ គ្នា ព្យាយាម ហើយ មាន វិច័យ រាល់ ទង្វើ របស់ យើង ថា តើ អ្វី ដែល យើង ធ្វើ សប្តាហ៍ ថ្ងៃ បាន ត្រឹម ត្រូវ តាម សុន្នះ នាប៊ី ហើយ ឬ នៅ ក្នុង ការ សម្អាត និយ័យ របស់ យើង ក្នុង សុជីវ ធម៌ របស់ យើង សិល ធម៌ និង របស់ យើង នៅ ពេល ដែល យើង បាត់ ជើង តូច ឬ ក៏ បាត់ ជើង ធំ ដើម្បី ឲ្យ បាន ស្រប ទៅ នឹង ការ បង្ហាត់ បង្រៀន របស់ ព្យាករៃ នាប៊ី យើង មូហាម៉ាត់ សល្លោះ អាឡៃហ៊ី វ៉ាសាឡាម ដូច្នេះ សម្រាប់ ការ បក ស្រាយ ពាក់ព័ន្ធ នឹង ការ អ៊ីស្ទីជា ការ សម្អាត នាយីស ហើយ ក៏ ដូច ជា សុជីវ ធម៌ សិល ធម៌ របស់ វា នៅ ពេល នៅ ជំនាញ របស់ នេះ សន្មត ថា សូម បញ្ចប់ ប៉ុណ្្នេះ នេះ សង្ឃឹម ថា យើង ទទួល បាន ផល ជ័យ ទាំង អស់ គ្នា អ៊ីនសាអល់ឡោះ أقول قولي هذا وأستغفر الله لي ولكم وأفو أمري إلى الله إن الله بصير بالعباد وصلى الله محمد وعلى آله وصحبه أجمعين والحمد لله رب العالمين والسلام عليكم ورحمة الله